អញ្ញោតវៀតណាមបានសម្រេចបិទមិនឲ្យមានការនាំចូលបន្លែពីប្រទេសរបស់ខ្លួនចូលមកកម្ពុជានោះទេដោយសារយោងហេតុផលថាមានក្រុមអាជីវករផ្សារដើមគរឆ្លងកូវីដច្រើនហើយភីគីវៀតណាមភ័យខ្លាចឆ្លងចូលស្រុកគេទើបគេមិនឲ្យមានអាជីវករខ្មែរយកបន្លែពីវៀតណាមទៀតនោះទេនេះបើតាមការឲ្យដឹងរបស់លោកសែមជុនត្រីប្រធានច្រកព្រំដែនជ្រៃធំបានថ្លែងប្រាប់ភ្នាក់ងារសារព័ត៌មានប្រចាំខេត្តកណ្ដាលនៅថ្ងៃទី20ខែមេសាឆ្នាំ2021លោកប្រធានច្រកបានបន្ថែមថាលោកខិតខំពន្យល់ដល់ភីគីវៀតណាមពេញមួយថ្ងៃមកហើយជុំវិញការមានវិធានការល្អរបស់កម្ពុជាហើយស្នើឲ្យមានការបើកលក់បន្លែមកកម្ពុជាធម្មតាឡើងវិញទៅប៉ុន្តែភីគីវៀតណាមនៅតែមិនព្រមហើយនិយាយដដែលថាខ្លាចឆ្លងជំងឺ COVID-19 ពីកម្ពុជាព្រោះអាជីវករនៅផ្សារដំគរច្រើនលោកប្រធានច្រកអះអាងថានេះមិនមែនជាបញ្ហាឡើយបើសិនជាខាងវៀតណាមបិទមិនឲ្យនាំចូលតាមច្រកជ្រៃធំប៉ុន្តែក្រុមអាជីវករខ្មែរយើងបាននាំសម្រុកទៅទិញបន្លែពីច្រកវៀតណាមនៅខាងខេត្តតាកែវវិញផងដែរទន្ទឹមនឹងករណីនេះដែរនៅឯច្រកក្អមសំណឯនេះវិញលោកយុទ្ធសាវឿនប្រធានច្រកបានថ្លែងប្រាប់ដែរថាខាងច្រករបស់លោកមិនមានការដឹកជញ្ជូនបន្លែធំដុំទេមានតែបន្តិចបន្តួចប៉ុណ្ណោះខណៈដែលលោកបានអនុវត្តវិធានការកូវីដចំពោះការចេញចូលរបស់វៀតណាមមកកម្ពុជានិងពីកម្ពុជាទៅវៀតណាមធ្វើយ៉ាងណាទប់ស្កាត់មិនឲ្យមានការឆ្លងជំងឺកូវីដជាដាច់ខាតសូមរំលឹកថាប៉ុន្មានថ្ងៃមុននេះមានពលរដ្ឋស្រុកស្អាងដែលដឹកបន្លែលក់នៅក្នុងក្រុងតាខ្មៅតាមរយៈឡានទូរីប៉ុន្តែមិនត្រូវបានគេអនុញ្ញាតឲ្យឆ្លងកាត់ចូលក្រុងឡើយរីឯដំណាំកសិផលរបស់ពួកគាត់ត្រូវដឹកយកទៅផ្ទះវិញដែលបង្កឲ្យមានការខូចខាត